បាទជំរាបសួរបាទលោកលីលីនបាទជំរាបសួរបងយ៉ាងណាដែរជាមួយនឹងការប្រកួតនៅរាត្រីនេះទម្រាំតែយើងឈានដល់ថ្ងៃប្រកួតផ្ដាច់ព្រាត់នៅកំពង់ចាមឆ្លងកាត់ការជំរុះប៉ុន្មានថ្ងៃដែរ2ថ្ងៃបង2ថ្ងៃកាលនោះចាំបានថាមានបេក្ខជនមកដាក់ពាក្យនឹងប្រហែលអ្នកដែរទេហើយជា4 500នាក់ដែរ4 500នាក់អញ្ចឹងជំរុះបានតែ3នាក់សម្រាប់លោកលីលីនឹងបេក្ខជនផ្សេងៗទៀតណោះបាទបងនេះគឺជាការសម្រិតសម្រាំងឲ្យអនុញ្ញាតបានថាយើងខ្លាយទៅជាអ្នកខ្លាំងមួយរូបជាបណ្ដោះអាសន្នបាទហើយបន្តិចទៀតសម្រាប់បេក្ខជនរបស់យើងទាំង3នាក់បន្ទាប់ពីបង្ហាញសមត្ថភាពម្ដងម្នាក់រួចហើយយើងនឹងដឹងលទ្ធផលរបស់គ្នាថាតើបេក្ខជនរូបណាគឺជាអ្នកដែលមានសមត្ថភាពពិតប្រាកដអាចទៅវគ្គពាក់ទៅវគ្គផ្ដាច់ព្រាត់នៅឯរាជធានីភ្នំពេញសង្ឃឹមប្រមាណភាគរយដែរសម្រាប់ថ្ងៃនេះឈានទៅវគ្គផ្ដាច់ព្រាត់បានទេបាទសង្ឃឹម 60% បងអរគុណបាទជូនពរលោកលីលីនឲ្យទទួលបានជ័យលាភីអាចអាសនៈសរៈបានណាអរគុណអ្នកទាំងគ្នាបាទ បាទ អរគុណ អរគុណ។